មានឈ្មោះសតារិទ្ធសពថ្ងៃរស់នៅជាមួយលោកយាយសាសប្បាយចិត្តខ្លាំងណាស់មិនព្រះប្រឡងមានសរសើរជាមិនខានតែប៉ុណ្ណោះមាននិយមបកមករំហើយហើយ រៀងរៀងរាំងអើអើយសាំងរៀងសូរិយាច្រចាញ់ថារៀងរៀងរាំងអើអើយសាំងរៀងសូរិយា ចូលចេញថាអើយខញ៉ាំមិនថ្ងៃឡើងទៅបងគុំព្រះបបីតែមានកាវៃតែមានកាវៃជុំស្រីខំអូចាំហើយស្រីខញ៉ាំមិន បងគុំព្រះបបីលោកដៃរសា ខ្ញុំមានថាសប្តាហ៍នេះខ្ញុំរស់នៅជាមួយលោកយាយថ្មីត្បិតខ្ញុំមានកូនកំព្រាមានឪពុកម្ដាយមើលថែដល់គេមានលោកយាយមកខានតែប៉ុណ្ណោះនោះមានបងប្រុសម្នាក់តែតែមើលថែខ្ញុំថ្ងៃនេះជាថ្ងៃសៅរ៍ខ្ញុំបានសូមអនុញ្ញាតលោកយាយមកឲ្យសានេះដើម្បីកាត់ផ្កាឈូកយកទៅបូជាដល់ព្រះផងណែ បានថែមតែប៉ុណ្ណោះខ្លាខ្លាម្លេះណាកំពុងកំពុងយកផងចំពោះដើម្បី អូ គ្រី ឆោញ៉ៃតែឯង អត់មានអ្នកណានិយាយជាមួយខ្ញុំផងមិនខ្ញុំរាប់ពីបុព្វាឆាប្រៃទីនេះទេ អូចឹងហ៎ ណាហើយចាំបងឯងមិនធ្វើធ្វើដំណើរយកចិត្តខ្ញុំអញ្ចឹង អីបងរវល់ការងារបងដែរ ការងារអ្វីទៅ តាមតាក់តាមអីយាយ ហើយចាំខ្ញុំប្រាប់បងឯងតាថាថ្ងៃនេះជាថ្ងៃសៅរ៍ធ្វើដំណើរមកជាមួយខ្ញុំថាដើម្បីក៏បងឯងនឹងក៏យូរយូរអញ្ចឹង ការងារបងច្រើនមកតាមតាក់ឲ្យយាយបោកបោកបងឲ្យយាយ ណាការងារហ្នឹងខ្ញុំជាអ្នកធ្វើដែរតើ បងអូនបាត់អីបងអ្នកធ្វើ បងឯងគ្នានេះនេះជាការដែលឡាស់បោះសាបងឯងទេណែថ្ងៃនេះបងឯងដឹងទេខ្ញុំគិតថាបងឯងនេះចង់ឲ្យបងឯងទៅកាត់ការឈប់មកឲ្យខ្ញុំណា ហើយបងទៀត តើមកប្រាប់បងឯងថាអ្នកណាចុះ ហើយរហូតមក ថ្ងៃបងឯងជាបងប្រុសរបស់ខ្ញុំអី ដល់បងបងឲ្យប្រើរហូតប្រើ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 តតែបងអែ បានហើយបងថ្ងៃបងឯងដឹងទេសប្តាហ៍ថ្ងៃនេះខ្ញុំមានតែបងឯងម្នាក់គាត់តែមកថែខ្ញុំនឹងយកចិត្តខ្ញុំណាបាទបងឯងមិនយកចិត្តខ្ញុំទេតែអ្នកណាយកចិត្តខ្ញុំទៀត អូបងគ្រាន់និយាយលេងហ្នឹង និយាយលេងតែ បងថាអត់ទៅនេះកាអូនប្រើបងទៅ ឥឡូវគាត់ថាឲ្យបងឯងនេះទៅកាត់ការឈោកមិនខានតែប៉ុណ្ណោះនោះចង់ឲ្យបងឯងរកថ្ងៃឆាញ៉ាំតុំតុំដើម្បីទៅឲ្យលោកយាយផងណា ចាំបងទៅបេះឲ្យចឹងនោះ ចាឆាប់ត្រឡប់មកវិញនេះតែ បាទអូនទៅណា ប្រយ័ត្នប្រយែងខ្លួនផងមួយថ្ងៃមួយថ្ងៃនេះកុំតែបនគាត់ទេកុំឲ្យក្នុងចិត្តរបស់ខ្ញុំអស់សក់សក់ហើយបាញ់ចឹងចាំមន្ត្រីនៅទីនេះសិន យ៉ាខ្ញុំមិនដែលមកដល់នៅទីកន្លែងនេះសោះតែពេលមកដល់មើលគាត់សុំប្រគាត់តែស្រស់ប្លែកពីកន្លែងដែលខ្ញុំរស់នៅមែនទេ យាយនោះទេភោគមកអាបានទេខោន លើខ្ញុំហើយទេ គាត់តាមគាត់10គាត់តាមគាត់10ឆ្នាំបាច់ពេលណាឲ្យឲ្យខ្ញុំយកទៅតាមគាត់អាណាទៅ មនុស្សស្រីពិតមែន ហេមយកទៅទេ នាង ទៅមកទេ ចុះនាងនៅធ្វើអីនៅកន្លែងនេះដែរ កន្លែងនេះជាកន្លែងរបស់ខ្ញុំ ខ្លាចគាត់អីសោះ អូបានន័យថាទីកន្លែងនេះជាទីកន្លែងរបស់នាង ចាចុះឡើងធ្វើដំណើរទៅណាមកណាហ្នឹងដូចជាមិនដែលឃើញពីមុនមកទេហើយកន្លែងនេះក៏គ្មានអ្នកណាមកដល់ទីនេះដែរណា ចៅព្រះមនីអីសីនៅចិត្តកន្លែងនេះដែរទេណានាងក៏ប៉ុន្តែខ្ញុំអត់បានមកទីកន្លែងនេះទេ ចាបើមិនតែមកអីចឹងបាត់ណាស់ណាស់ទៀតចា គឺឥឡូវទៅណាក៏លេងរួចហើយសូម្បីតែទៅមកក៏លេងមួយទៅផងក៏លេងមួយដែរណានាងណា ហេតុអ្វីទៅ ព្រោះថាជាប់ផងហើយ ចាប់ខ្ញុំយ៉ាងម៉េចបាត់គ្នាកន្លឹកផងហ្នឹង ជាប់ផងនៅលើលោកស្នេហាព្រោះតែឃើញបុប្ផាមួយតោដ៏ស្រស់ស្អាតកំពុងតែរីកឡើងក្រពុំចុំក្នុងបេះដូងរបស់បងនេះ អចង់មានន័យថាលោកចាំបានមកផាមែនទេ ពិតបែបហើយគឺខ្ញុំចង់បានបុប្ផា អមិនអីទេកន្លែងនេះខ្ញុំស្គាល់បុប្ផាល្អល្អខ្លាំងណាស់បើអញ្ចឹងណែចាំខ្ញុំទៅកាច់ឲ្យណា ណែមិនបាច់ទៅកាច់ថ្ងៃណាទេទុកឲ្យបងជាអ្នកកាច់ខ្លួនឯងក៏បានបុប្ផាមួយតោនោះគឺរូបអូននឹងហើយបងស្រឡាញ់អូន ខ្ញុំអត់ចាំទេ អូននេះពីបងចាំបានថាខ្លួនក៏យ៉ាងជាគូមេត្រីអូននេះពីបងចាំបានយកស្រស់ពុំថាមកខ្លាំងធ្មប់អីប្រងស្ម័គ្របងមកមកស្រស់ពីស្អីបងនឹងធ្មប់អីមិនឲ្យស្រីព្រួយបងស្នេហ៍មិនសល់នឹងក៏លោកចាំបងអូនស្រី ពាក្យស្នួរសួរឲ្យចេះរៀបសារបងមកដល់សារឲ្យស្រីលំស្នេហ៍ពាក្យស្នួរសួរឲ្យចេះរៀបសារបងមកដល់សារឲ្យខ្ញុំលំស្នេហ៍ចាំមកទីណាខ្ញុំមិនស្នេហ៍ទេសោកក្រោមនេះមែនថយឲ្យឆ្ងាយទៅខ្ញុំមិនត្រូវការស្នេហាខ្ញុំមិនស្នេហ៍អ្នកឡើយណាខ្ញុំមិនស្នេហ៍ កុំរាំបីទឹកចិត្តរឹងរៀងសំដីកុំក្រាំកុំរាំបីទឹកចិត្តរឹងត្រូវរៀងសំដីគេមិនស្មានតែនៅស្រណៃសោកប្រាថ្នាជួយឲ្យឆ្ងាយទៅខ្ញុំមិនត្រូវការស្នេហាខ្ញុំមិនស្នេហ៍ តែបងមុតពេញឲ្យ ស្នេហា ឲ្យបាច់ចិត្តមើលថ្លៃ អាមទៅមកកូនគាត់អាមគាត់ជើងមកនោះជើងមក នេះនេះនេះមិនក៏ឆ្លើយបែបនេះអញ្ចឹង ស្អាតណាស់ទោះតែឆ្នះឆ្នះបន្តិចទៅអូនហ្នឹងនេះអូនផងស្រឡាញ់បងទៅអីយើងស្រឡាញ់គ្នាទៅ ឆាប់ហើយចេះទេខ្ញុំមិនស្រឡាញ់អ្នក វ៉ាបើប៉ុនពោក៏លោកពេចពេចចំណិចមានបងហើយមិនក៏អូនឆ្នះឆ្នះយ៉ាងនេះនេះផងស្រឡាញ់បងមកដល់អូនណា ស្អីទេឆាប់ហើយចេញ នេះទេពអប្សរនេះល្អអ្វីម្ល៉េះចង្ការចង្កេះសក់និងចង្គង់សក់ឡាយអម្លាយសាយជ្រេត្រង់នេត្រាឆោមយំស្រស់ឆាតឆាយអូនហើយបងឃើញអូនព្រាមនេះគឺបងដកចិត្តមិនរួចទេធ្លាក់អលុះស្ដាយលឺទឹកឌុប ធ្លាក់លើក្តុកទៀតណៃណៃឃើញស្រីសាក្តុកណា បងអញមកពីពីពេលណា បងមកពីពេលមិញ មកយូរនៅ មកយូរហើយមិញហ្នឹងក្រោយណៃមិញហ្នឹងណៃសិតឯណាសិតតែកំណាប់ស្នេហាលងស្នេហ៍ឡើងធ្លាក់លឺសូរតែក្តុក បងអញជួយខ្ញុំបន្តិចមក បងជួយនិយាយឲ្យគេស្រឡាញ់អត់ នេះ គាត់ផងស្រឡាញ់ខ្ញុំសោះបងឯងមើល បើគេអត់ស្រឡាញ់បានថាមុខអូនឯងក៏ខិចមុខបងប្រហែលជាគេស្រឡាញ់ព្រោះបងស្អាតអូនឯងចេញតិចបងសាក់សំលេងសាក់មុខមាត់ឲ្យនាងឃើញកាឡូននាងបាក់លើបងណាអូនអូនចេញតិចបងសាក់អូនអើនាងឯនាងអូនអូនតែគេមិនស្រឡាញ់ឯងទេអូនឯងអាឡែនណាបងនេះបាទលួយអូនស្រឡាញ់បងតើអូនចាំមិនគុណមើលទៅសក់ខ្មៅសម្បើមឯចិញ្ចើមល្អអណៃរីឯរោមភ្នែកកោងដូចឥន្ទនូនេត្រាទាំងគូដូចពេជ្ររណៃចំមកស្រស់ស្រីស្រួចយ៉ាងឆ្នេមព្រមស្រឡាញ់បងទៅណាអូនអូនមកចូលចិត្តបងបន្តិចមកអូននិយាយការពិតពីបេះដូងរបស់អូនចំពោះបងតើអូនស្រឡាញ់បងឬទេ បានឲ្យលោកខ្លះខំចាប់ថយចេញពីមុខខ្ញុំទៅខ្ញុំខ្លាចខ្លាំងណាស់ តើអ្នកណាខ្លាខ្មុំអូន លោកហ្នឹងហើយ អូនអើយគេថាបងខ្លាខ្មុំថៃបានគេអត់ស្រឡាញ់បងចឹងបើគេមិនស្រឡាញ់ទេចាប់បងខំ អត់កើតទេអីបង អាហ្នឹងគឺមិនមនុស្សប្រុសបោះដៃដល់បានស្រីព្រមស្រឡាញ់ទុកឲ្យបងបងញ៉ាំក្រូចមួយហ្នឹងបងចាប់ឲ្យមនុស្សស្រីតតែចាប់បើនាងនៅតែឆ្លើយសម្ដីយើងថាស្រឡាញ់ហើយយើងមិនព្រមស្រឡាញ់ យើងជាបងប្រុសរបស់នាង អញបងប្រុសរបស់នាងមិនទេ មែនហើយ ខ្ញុំសួរបងថ្លៃ ល្អតន បង អាច អូនខ្ញុំស្រឡាញ់អូនបងឯងបងឯងជួយសួរចិត្តនាងតិចទៅនោះអូនខ្ញុំនៅកន្លងនោះ ងអូនឯងនោះ ហើយណៃសាញ់ហ្នឹងបងខ្ញុំហៅបងបងហើយហើយបាយគ្រប់គ្នាសិតគ្នាទៅវិញទៅមកបង អញតាមចឹងអញហៅគេអាគ្រប់គ្នា មកមកបានហើយបងនិយាយគ្រប់ខ្ញុំហៅខ្ញុំបងវិញបងខ្ញុំហៅអាណៃសាច់អីបងខ្ញុំអត់ចូលចិត្តមនុស្សឆ្លើយទេ ហីអញណាចឹងតាំងពីដើមមក ហើយចឹង អើ ហើយអាក្រក់មែន ហីអញអាដែរ អូបងសុំទោសបងបងអាយុប៉ុន្មានបង អញ បាទ ឆ្នាំហ្នឹង9 10ពេញ 9 10 អា អូយបងខ្ញុំមែន អើយបង ខ្ញុំខ្វះមួយឆ្នាំទៀត40បង ហើយផងមកចឹងទៅម៉ាក់គ្នាហ្មង អត់បងមកមកមកបងបាទសួរជួយសួរបងអូនបាញ់តិចមកបង សួរ សួរតាមបងអូនប្រុសខ្ញុំស្រឡាញ់ខ្ញុំជួយសួរតិចណាបងណា នេះនិយាយច្បាស់មើល ហើយមកខ្ញុំជាប់អីនៅក្នុងមាត់